បាទសូមជំរាបសួរទៅកាន់បងប្អូនរបស់យើងក៏ដូចជាប្រជាកសិកររបស់យើងទាំងអស់បាទថ្ងៃនេះគឺខ្ញុំធ្វើទូហើយមួយទៀតហើយណានេះគឺជាទូដែលលក្ខណៈថាកែស្នោបាទយើងធ្វើនេះគឺយើងដាក់បានអានេះគឺទូច្រឡំឯទូនេះណាអញ្ចឹងបានខាងបងប្អូនរបស់យើងដែលគាត់កំងឲ្យខ្ញុំធ្វើនៅខាងកំពង់ចាមហ្នឹងហើយផ្ញើទៅស្អាតហើយគាត់ចាំយកនៅម្ដុំស្ពានគល់ស្ពានបាទតាមដែលគាត់កំងទៅគឺថាគាត់តិចដែរអញ្ចឹងគាត់យកទូទូចទេបាទដូចថាវាឆ្ងាយផងខ្ញុំផ្ញើពីប្រទេសមានជ័យទៅហើយខ្ញុំយកអាកេះទូចឲ្យគាត់បាទអញ្ចឹងសម្រាប់អ្នកដែលមានពងច្រើនយើងយកអាកេះធំ1ម៉ែត្រក៏មានដែរអាកេះនេះណា1ម៉ែត្រ1ម៉ែត្រកន្លះក៏មានដែរវែងធំហើយហឹងបាទអញ្ចឹងនេះស្អែកខ្ញុំផ្ញើទៅខាងកំពង់ចាមបាទស្អែកកំពង់ចាមហ្នឹងហើយហើយអរគុណហើយសម្រាប់បងប្អូនរបស់យើងដែលមានចំណាប់អារម្មណ៍ចង់តាក់ទងទៅនឹងខ្ញាស់ពងមាន់ពងទាហើយសាកល្បងបានបាទគឺញាស់ 100% តែម្ដងណាសំខាន់បងប្អូនចេះមើលកម្ដៅសិតកម្ដៅហើយតាក់ទងទៅនឹងការធ្វើគឺមិនប្រមាទទេបើសិនជាបងប្អូនរបស់យើងចេះតាក់ទងទៅនឹងអគិសនីណាបាទនឹងការតភ្ជាប់កាអីចឹងទៅបាទហើយសំខាន់បងប្អូនរបស់យើងដែលគាត់ចង់ភ្ញាស់ទី1បងប្អូនមានធុងស្នោចឹងទៅមានសម្ភារៈនៃការធ្វើឬក៏មានធុងស្នោហើយចង់ទិញឲ្យបានខ្ញុំផ្ញើឲ្យបានទៅឲ្យមកកញ្ចប់ចឹងទៅយើងអាចធ្វើបានតាក់ទងទៅនឹងអំពូលឬទៅអីចឹងណាអំពូលយើងប្រើ25វ៉ាត់ទេអញ្ចឹងគឺអំពូលពើប៉ុណ្ណឹងហើយវិលមភ្លើងវិលមកង្ហាលនេះកង្ហាលយើងបន្ថយទៅតាមនឹងបានបាទកង្ហាលណាកង្ហាលយើងបន្ថយតែតំទៅនឹងមន់ដែលវាក្តៅខ្លាំងអាកាសធាតុក្តៅខ្លាំងហើយមួយវិញទៀតសម្រាប់អ្នកដែលទិញរបស់ខ្ញុំទៅគឺតំទៅនឹងការទិញទៅគឺញាស់ 100% ទទួលបានជោគជ័យទាំងអស់គ្នាអ្នកដែលអ្នកខ្លះគាត់យកទៅដាក់នៅក្រោមសង្កសីក្តៅខ្លាំងពេកអាចខូចពងដែរអ្នកខ្លះណាបាទអញ្ចឹងយើងត្រូវយល់ហើយតំទៅនឹងការភ្ញាស់បងប្អូនរបស់យើងអ្នកខ្លះដាក់ពងទៅគាត់ដាក់ពងហើយអង្គុយចាំមើលចាំពេលណាញាស់អញ្ចឹងមិនបាយទេយើងត្រូវចេះតិចការតិចនិចនៃការញាស់អញ្ចឹងយើងដាក់ពងទៅរយៈពេលមន់ដែលយើងប្រមូលពងដាក់ហ្នឹងមន់បងប្អូនវាចាប់ផ្ដើមពងរយៈពេល7ថ្ងៃចុះក្រោមបាទឬក៏10ថ្ងៃឬវាក្រាបបានមួយថ្ងៃពីរថ្ងៃយកដាក់ក៏វាញាស់ដែរបាទព្រោះវាចាប់ផ្ដើមក្រាបហើយអញ្ចឹងបើសិនជា